ដល់ network drive ទៅឲ្យ client តាមរយៈនៃការសរសេរ script ចឹងក្នុងការសរសេរ script នឹងវាមានភាពងាយស្រួលក្នុងការផ្ដល់ network drive ទៅឲ្យ user ទាំងអស់ចឹងគ្រប់ user ឲ្យទៅពេល log ចូលទៅកាន់ user ផ្ទាល់ខ្លួនគឺនឹងទទួលបាន network drive មួយរៀងៗខ្លួនដើម្បី store data សម្រាប់ data របស់យើងគឺយើងមានសិទ្ធិបើកសម្រាប់យើងមិនអាចមានសិទ្ធិបើកដល់អ្នកដទៃទេលុះត្រាតែយើងកំណត់ permission ចឹងក្នុងការកំណត់ permission វាទៅតាក់ទងទៅលើ user ដែលយើងបានបង្កើតចឹងឧទាហរណ៍យើងមាន folder ឈ្មោះ nari folder nida និង folder sambo និង folder long ចឹងយើងបង្កើត folder មួយទៀតឈ្មោះថា info ចឹង folder info នេះគឺខ្ញុំសៀឲ្យទៅ everyone មានន័យថាអ្នកណាក៏អាចមានសិទ្ធិ access វាដែរព្រោះករណីនេះមានន័យថាឧទាហរណ៍ថាយើងមានឯកសារសំខាន់ឬក៏ file update របស់ Norton ឬក៏ Symantec ឬក៏ Trail Macro ដើម្បី update អីហ្នឹងគឺយើងដាក់នឹង info ហ្នឹងអញ្ចឹងគ្រប់ user ទាំងអស់ឲ្យនៅទៅពេលដែល log ចូលទៅក្នុង user ផ្ទាល់ខ្លួននឹងទទួលបាន drive info មួយហើយនឹង drive ផ្ទាល់ខ្លួនមួយតោះដល់ lain ហ្នឹងអញ្ចឹងកាន់ lain ហ្នឹងគឺខ្ញុំលើកយកឧទាហរណ៍ខ្ញុំលើកយក user long ហ្នឹង info ហ្នឹងអញ្ចឹងក្នុងការ save scriptចឹងក្នុងការសរសេរ script គឺយើងសរសេរនឹង note page ឬសរសេរតាមលក្ខណៈណាក៏បានដែរប៉ុន្តែខ្ញុំឧទាហរណ៍លើ note page មួយទៅចឹងខ្ញុំបើក note page មួយជា txt file បាទដោះតួរៀងចេញខ្ញុំទាញមកចំកណ្ដាលចឹងខ្ញុំទៅបើក្លិកលើវាហើយខ្ញុំចាប់បានសរសេរជា note page ចឹងក្នុងការសរសេរជា note page វាមានច្រើនមានច្រើនរបៀបអញ្ចឹងអ្វីនេះខ្ញុំលើកចូលរបៀបទី1គឺសរសេរពាក្យថា netuse .clear ហើយ try try យើងចង់បានឲ្យវាបង្ហាញ try ឧទាហរណ៍ខ្ញុំយក try n មួយចោះតំណាង try n ចុច2 .clear 1ហើយបេះស្លាស់ពីរដងឈ្មោះម៉ាស៊ីន server គឺ pdc ខ្លះនេះអសតទៅអសធំអត់ប្រកាសនេះសំខាន់ស្អីអសឲ្យត្រូវហើយបេះស្លាស់មួយទៀតគឺឈ្មោះ user អញ្ចឹងខ្លះនេះគឺខ្ញុំសរសេរ100 username 100អញ្ចឹងមានន័យថាឲ្យតែគ្រប់ user ទាំងអស់ log ចូលគឺមាន map network drive មួយផ្ទាល់ខ្លួនហើយមានសិទ្ធិគ្រប់គ្រងតើ user នីមួយៗ user ផ្សេងគឺមានសិទ្ធិមក log ចូល user យើងមក log ចូល map network drive យើងបាននេះចំណែកខ្ញុំសរសេរមួយទៀតគឺ netuse ដដែលហើយជាយត្រៃ m ឡាយនេះគេហៅឈ្មោះ server ដូចគ្នា pdc បេះស្លាមួយទៀតខ្ញុំដាក់ឈ្មោះ folder info info ចា info នេះគឺជា folder គឺជា folder សម្រាប់ run ឲ្យគ្រប់ user មួយទទួលបានប៉ុន្តែបើចំណាយយើងសរសេររបៀបខាងលើនេះវិញនៅពេល user log ចូលបានមានខុសគ្នាពីហ្នឹងបាទបន្តមកទៀតខ្ញុំចាប់តាមសាវសាអាដាក់ក្នុងតារបស់ server try c window civil ទៀត domainscript ចឹងឡើងនេះដាក់ឈ្មោះចឹងឡើងនេះដាក់ឈ្មោះអ្វីក៏បានដែរឧទាហរណ៍ដាក់ឈ្មោះថា run script ចុះចុច extension bad ចឹងអត់ទៅ extension នេះគឺ bad ឬក៏ urge ក៏បានដែរចឹងខ្ញុំ copy ទុកទៅហើយខ្ញុំរកចុច save ចឹងអានេះបើសិនយើង save copy កន្លែង script ហ្នឹងក៏រត់វា run ដដែរតោះមកខ្ញុំបិទហើយខ្ញុំចាប់បានបើក explorer ខ្ញុំចូលទៅក្នុង path របស់វាដដែល c window civil domain name script ហើយខ្ញុំ double click លើវា2ដងដើម្បីវា run អញ្ចឹងខ្ញុំ double click លើវា2ដងចុចលើវា2ដងដើម្បីវា run បាទ
ខ្ញុំសុំបាត់អញ្ចឹងខ្ញុំសាកបើម្ដងទៀតសំបីតែវារ៉ាន់នៅលើ Windows Server ក៏វាទទួលបាន folder map driver ត្រង់មួយឈ្មោះថា info ដែរបាទបន្តមកទៀតខ្ញុំចាប់ផ្ដើមបើក activity ដើម្បីកំណត់លើ user នីមួយៗអញ្ចឹងខ្ញុំលើទៅលើ user long ហើយក្នុង profile loader ត្រង់ចောင်းត្រង់ចំណុចកន្លែងlog on script នេះគឺយើងដាក់តែឈ្មោះអា file ដែលយើងបានសេវនៅក្នុង folder drive C នៅក្នុង folder window នៅក្នុង folder cvol នៅក្នុង folder cvol ហើយនៅក្នុង domain name នៅក្នុង script អញ្ចឹងមកអញ្ចឹងយើងបានសេវដាក់ឈ្មោះថា run script.bat អញ្ចឹងយើងសេវតែមួយ file ប៉ុណ្ណឹងគឺវាចាប់បាន run map network drive script ឲ្យ user ដល់ swipe word ហើយអញ្ចឹងខ្ញុំសេវ close អញ្ចឹងកន្លែងនេះមើល user សម្បូរមួយទៀតយើងគ្រាន់តែបើក្លិកលើវាមក file អញ្ចឹងកន្លែង script នេះគ្រាន់យើងសេវតែប៉ុណ្ណឹងគឺវាអាចទទួលបាន map network drive ហើយអញ្ចឹង drive នោះ user គ្រប់ user log ចូល computer មួយណាក៏ drive រត់ទៅតាមដូចយើងសេវតាម path ដែរចុះក្នុងការ test នៅលើ Windows XP client អញ្ចឹងគឺខ្ញុំមកសម្ដាយលើ my computer យក property អញ្ចឹងនៅខាងឡាយនេះគឺវាអត់មាន network drive ទេអញ្ចឹងខ្ញុំចាប់បាន log off អញ្ចឹងរាល់ការដែលយើង save script ឬយើង save run អីក៏ដោយត្រូវ log off មួយដើម្បីវាចាប់បាន synchronize ជាមួយនឹង server បាទចាប់បាន log offចឹងខ្ញុំបើក explorer មកចង់ដឹងថាតើយើងទទួលបាន map network drive តាមរយៈ script ហើយនៅអូខេអញ្ចឹងគឺយើងបាន map network drive 2គឺ drive មួយឈ្មោះថា long on pdc ឈ្មោះថា drive n មួយទៀត info on pdc ដែរឈ្មោះថា drive m អញ្ចឹងកន្លែងនេះគ្រប់ user ទាំងអស់អាច log ចូលបានដូចគ្នាប៉ុន្តែកន្លែងនេះមានន័យថាបើសិន log ចូល long គឺមានតែ long បើសិន log ចូល user សម្បូរគឺសម្ដំណាងឲ្យ user សម្បូរផ្សេងបានដាក់ចូលច្រឡំគ្នាបានទេបាទចឹងក្នុងការសរសេរ script ត្រូវបានបញ្ចប់